ចូលរឿងជាបន្តទៀតគឺវាយគ្នាមួយកៅអីបែកថ្ងាសជាប់ខ្នោះទាំងពីរនាក់បុរសម្នាក់ប្រកបរបរបិទតែម៉ូតូខឹងសួរអ្នកបញ្ចូលប័ណ្ណភ្លេងទូរស័ព្ទចានៅចិត្តគ្នានឹងគឺរកអំពូលភ្លើងអត់ឃើញលើកៅអីឈើវាយបែកថ្ងាសបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 7:20 នាទីយប់ថ្ងៃទី9ខែមីនានៅផ្ទះជួលភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យជនបង្កគឺមានឈ្មោះថាសយរេម៉ុនភេទប្រុសអាយុ25ឆ្នាំមុខរបរបិទតែម៉ូតូស្នាក់នៅបន្ទប់ជួលកើតហេតុខាងលើនិងអ្នករងរបួសគឺមានឈ្មោះថាច័ន្ទមុនីភេទប្រុសអាយុ25ឆ្នាំមុខរបរបញ្ចូលប័ណ្ណភ្លេងទូរស័ព្ទស្នាក់នៅបន្ទប់ជួលជាប់គ្នាបាទតាមសម្ដីរបស់អ្នកបង្កគឺបានឲ្យដឹងថាមុនពេលកើតហេតុដាច់ចរន្តអគ្គិសនីហើយរូបគេគឺបានឡើងតអំពូលភ្លើងគណៈឡើងតភ្លើងគឺបានស្រែកសួរទៅឈ្មោះច័ន្ទមុនីថាមានឃើញអំពូលភ្លើងអត់ក៏ត្រូវជន់ដែលរងរបួសបានឆ្លើយថាអត់ឃើញទេធ្វើឲ្យជនបង្កខឹងគឺបានចុះមកក្រោមយកកៅអីឈើវាយក្បាលឈ្មោះច័ន្ទមុនីបណ្ដាលឲ្យបែកថ្ងាសទើបបង្កឲ្យមានការវាយតប់គ្នាទៅវិញទៅមករងរបួសទាំងសងខាងតែឈ្មោះច័ន្ទមុនីរងរបួសធ្ងន់ជាងក្រោយពេលកើតហេតុសមត្ថកិច្ចបានចុះទៅឃាត់អ្នកទាំងពីរអ្នកយកទៅសាកសួរនៅប៉ុស្តិ៍ចាំចៅប៉ុន្តែពេលដែលភាគីទាំងពីរត្រូវសមត្ថកិច្ចវាយខ្នោះហើយមិនចង់មានរឿងវែងឆ្ងាយបានសម្រួលបញ្ចប់រឿងដោយភាគីដែលមិនមានរងរបួសគឺបានទិញថ្នាំឲ្យអ្នកដែលរងរបួសដើម្បីបញ្ចប់រឿងតែម្ដងចាប់បន្តជុំមួយករណីទៀតគឺមកពីផឹកស៊ីផ្ទះមិត្តភ័ក្ដិគឺជិះម៉ូតូធ្លាក់ប្រឡាយរងរបួសធ្ងន់ម្នាក់និងស្រាលម្នាក់បរិសម្នាក់គឺរងរបួសធ្ងន់និងស្រាល